លោកប្រធានថាត្រូវជាប្រវត្តិមានការខំមាត់អត់ធ្មត់តតទៅទៅនឹងប្រសាសន៍លោកប្រធាននេះខ្ញុំរំលឹកតតទៅទៅនឹងប្រសាសន៍លោកកម្មលីដែលគាត់ការគាត់នៅរស់លោកប្រធានគឺគាត់បាននិយាយថាជួយទឹកភ្នែករួចបន្តដំណើរទៅមុខអញ្ចឹងបាទសិនជាភាពធៀបមួយលោកពាកលោកប្រធានថាប្រើជីវរដ្ឋខំមត់អត់ធ្មត់តើតើត្រូវធ្វើដោយលោកមនិតកម្មលីជួយទឹកភ្នែករួចបន្តដំណើរទៅមុខគ្នាគ្នាឬក៏យ៉ាងណាដែរលោកប្រធានខ្ញុំសូមអរគុណលោកញ៉ែមបូរិនបានបំភ្លឺពីចំណុចនឹងខ្ញុំរឿងលោកបណ្ឌិតកែមលីគាត់មានទ្រឹស្ដីល្អណាស់ប៉ុន្តែទ្រឹស្ដីហ្នឹងត្រូវអ្នកដែលស្ដាប់ទ្រឹស្ដីរបស់គាត់ហ្នឹងត្រូវយល់អំពីទ្រឹស្ដីរបស់គាត់គឺយើងហូរទៅភ្នែកជួទៅភ្នែកធ្វើដំណើរទៅមុខទៀតក្នុងន័យថាកុំឲ្យអស់សង្ឃឹមប៉ុន្តែខ្ញុំគិតឃើញថារឿងទឹកភ្នែកខ្ញុំមិនទៅទទួលទេទឹកភ្នែកពីព្រោះបើយើងនិយាយទឹកភ្នែកយើងនិយាយអំពីភាពទុនជ្រាយភាពទុនខ្សោយភាពមិនអាចតតាំងជាមួយសត្រូវបានភាពសោកស្ដាយភាពសំណោះសំណោហើយភាពបរាជ័យហើយគេដោះស្រាយបញ្ហាគេមិនយកទឹកភ្នែកទេខ្ញុំមិនបន្ទោសលោកបណ្ឌិតកែមដីទេប៉ុន្តែគាត់និយាយក្នុងន័យថាឃើញខ្មែរហូរទឹកភ្នែកដូចតែគូទឹកជួទៅភ្នែកចេញកុំអស់សង្ឃឹមតទៅទៀតប៉ិនខ្ញុំមិនចង់ឲ្យប្រជាប្រដ្ឋហូរទៅភ្នែកទេយើងជាអ្នកតស៊ូអីតិចហូរទៅភ្នែកអីតិចហូរទៅភ្នែកវាអត់បានការអ្វីទាំងអស់គ្រាន់តែយើងចេញទៅភ្នែកនោះគេឃើញចំណុចខ្សោយរបស់ប្រជាប្រដ្ឋយើងកុំហូរទៅភ្នែកយើងត្រូវខំមាត់អត់ធ្មត់ហើយរួមរងគ្នាបន្តកសាងជាតិតទៅទៀតខ្ញុំចង់បានយ៉ាងនេះពីព្រោះភ្នែកទឹកភ្នែកដូចយើងឃើញកូនក្មេងតើវាចង់ស៊ីនំយើងមិនបានឲ្យនំនឹងទៅកូនក្មេងនឹងអ្វីដែលកូនក្មេងនឹងអាចតបបានគឺចែកទឹកភ្នែកគឺទុនខ្សោយហើយតើទឹកភ្នែកគេឃើញយើងទឹកភ្នែកគឺថាយើងអន់ហ្មងហើយបើសិនយើងចង់ប្រឈមមុខជាមួយអ្នកមានអំណាចដែលថាគេផ្ដាច់ការហើយបើសិនយើងមិនទាន់បានអីផងហូរទឹកភ្នែកហើយជូតនៅមុខគេអានោះគេហិតតែធ្វើបាបយើងទៀតហើយគេមិនខ្វល់ពីយើងហើយដូច្នេះខ្ញុំមិនប្រឆាំងទេបាទខ្ញុំសូមឲ្យវាបរិបត្តិកុំហូរទៅភ្នែកត្រូវខំមាត់អត់ធ្មត់រួបរួមជាមួយខ្មែរតស៊ូអភិវឌ្ឍជាតិជាមួយគ្នាតទៅទៀត